អរគុណណាស់អរគុណដល់សេចក្តីអធិដ្ឋានការសរសើររំកើងដល់ព្រះអង្គការជួបជុំការដែលយើងគោរពថ្វាយបង្គំដល់ព្រះម្ចាស់ជាទូអង្គព្រះបើសិនជាយើងគិតពីពេលវេលាដែលកន្លងផុតហាក់ដូចជាលឿនណាស់តែពេលវេលាទៅមុខហាក់ដូចជាយូរក៏ប៉ុន្តែបើយើងគិតពិចារណាឲ្យដល់ពីពេលវេលានេះដែលយើងមានការពិសោធន៍នៅក្នុងដំណើរជីវិតមកទល់ពេលថ្ងៃនេះដែលយើងមកដល់សហរដ្ឋអាមេរិកបងប្អូនហើយយើងមកធ្វើការគ្រប់គ្នាមកទល់ពេលនេះអ្នកខ្លះក៏បានសម្រាកពីកិច្ចការងារហើយបងប្អូនយើងនឹងបន្តបំរុងនឹងសម្រាកបន្តគ្នាឃើញថារយៈពេល40ឆ្នាំហាក់ដូចជាយូរក៏ប៉ុន្តែចំពោះអ្នកដែលបានកន្លងផុតដូចជាមួយភ្លេរយៈពេល40ឆ្នាំដែលយើងធ្វើការដូច្នេះហើយបានសេចក្តីថាអ្វីដែលទៅមុខដែលយើងគិតឃើញថា10ឆ្នាំ20ឆ្នាំឬក៏5ឆ្នាំទៀតតើវាយូរឬក៏វាឆាប់សម្រាប់ជីវិតដែលយើងរស់នៅក្នុងលោកីនេះចឹងហើយបានជាព្រះអង្គយកប្រតិទុកដាក់នឹងជីវិតនេះជាពុនពេកក្រៃសម្រាប់មនុស្សជាជាងមនុស្សខ្លួនឯងដែលមិនបានចាប់អារម្មណ៍ពីរឿងជីវិតយើងបែរទៅជាបណ្ដោយឲ្យជីវិតនេះហួសពេលជាមួយនឹងព្រះអង្គគូសោកស្ដាយគូគិតពិចារណាឲ្យដិតដល់ដែលព្រះទ្រង់ជ្រាបពីជីវិតទ្រង់ចង់ឲ្យជីវិតនេះបានរស់ឡើងវិញជាមួយនឹងព្រះអង្គតើយើងគិតធ្វើដូចម្ដេចជាគោលមួយដ៏សំខាន់នៅក្នុងសេចក្ដីជំនឿដែលយើងជឿព្រះម្ចាស់ទាំងអស់គ្នាដូច្នេះថ្ងៃនេះយើងនឹងរៀនជាមួយគ្នានៅបទគម្ពីរដែលមានចំណុចខ្លះដែលជាជំនួយសម្រាប់យើងទាំងអស់គ្នាដែលយើងរៀនជាមួយនឹងព្រះអង្គចាស់សម្ពោធបាគម្ពីរសុភាសិតជំពូក8ខ32ដូច្នេះកូនទាំងឡាយអើយចូលស្ដាប់អញឥឡូវបិទអ្នកណាដែលរក្សាអស់ទាំងផ្លូវរបស់អញនោះមានពរហើយយើងតែងតែមិនសូវចាប់អារម្មណ៍យើងគ្រាន់តែឮពាក្យថាពោពោនេះគឺយើងគិតថាដូចគ្នានៅក្នុងលក្ខណៈដែលព្រះបន្ទូលបានបើកសម្ដែងនៅថ្ងៃនេះគឺជាជំនួយដល់អស់អ្នកដែលរក្សាអស់ទាំងផ្លូវរបស់ព្រះនោះមានពោហើយនៅក្នុងព្រះអង្គថាមានពោមិនបានថាអោយពោទេដូច្នេះលក្ខណៈដែលខុសផ្លែកគ្នាដែលយើងមិនបានចាប់អារម្មណ៍គឺតែពាក្យតិចប៉ុណ្្នឹងឯងមួយថាមានពោមួយអោយពោគឺខុសគ្នាដាច់ស្រឡះមិនដូចគ្នាឡើយតែដល់យើងមិនបានចាប់អារម្មណ៍ពីពាក្យមានហើយនឹងពាក្យអោយយើងឮថាពោដូចគ្នាដូច្នេះខ្ញុំនឹងបញ្យល់ឲ្យបងប្អូនអាចចាប់បានអាចយល់បានពីលក្ខណៈនេះចំពោះខ្មែរយើងតាំងតែពីយើងកើតមករហូតមកទល់ពេលបច្ចុប្បន្នសពថ្ងៃនេះយើងបានជួបពីការអ້ອຍពោនេះជាច្រើនតើអ្នកណាជាអ្នកអ້ອຍពោអ្នកណាដែលជាអ្នកអ້ອຍពោមនុស្សអ្នកណាទៀតសង្ឃអ្នកណាទៀតអាចារ្យបាទមានណាទៀតបាទអ្នកក្រអូខេ
ដូច្នេះយើងគ្រាន់តែលើកជាលក្ខណៈខ្លះខ្លះការឲ្យពោមិនមែនព្រះទេគឺមនុស្សនិយាយឲ្យចំទៅគឺមនុស្សជាអ្នកឲ្យពោព្រះមិនដែលថាឲ្យពោទេព្រះថាមានពោបងប្អូនត្រូវចាប់ពាក្យនេះឲ្យជាប់មានពោដូច្នេះការឲ្យពោធ្វើឲ្យមនុស្សដូចម្ដេចសបាយមែនទេឲ្យតែលឺអ្នកណាម្នាក់ឲ្យពោគឺដូចឡើងឈាមហ្មងអត់មែនលើឈាមទេឡើងឈាមហ្មងគឺសបាយនៅក្នុងចិត្តខ្មែរយើងថាញញឹមបិទមុតមិនចិត្តមែនទេឃើញអ្វីក៏ញញឹមដែរងាកទៅឃើញដើមឈើក៏ញញឹមពូវាសបាយពេកចិត្តនេះវារំភើបវាអដោយសារការឲ្យពោនេះហើយដែលខ្មែរយើងមិនបានចាប់អារម្មណ៍គិតថាការឲ្យពោនេះប្រសើរតែការពិតគឺមនុស្សចេះតែនិយាយចេះតែថាដើម្បីជួយកំសាន្តចិត្តឲ្យអ្នកនោះភ្លេចពីរឿងអវ័យដែលគៀបសង្កត់នៅក្នុងជីវិតឃើញសេចក្តីល្អនៅក្នុងពាក្យដែលបានឲ្យពោយើងមើលការឲ្យពោឲ្យអ្នកមានអាយុវែងមែនទេបងប្អូនមែនត្រូវឬខុសអ្នកខ្លះឲ្យពោទៅមិនរួចចេញទៅឡានបុកផាំងបាទដូច្នេះយើងគិតមើលឲ្យវែងឆ្ងាយការឲ្យពោនេះឲ្យពោបានសុខសាន្តអត់បានសុខសាន្តទេអ្នកខ្លះគ្នាត្រូវទទួលការគៀបសង្កត់ខ្វះអាហារព្រឹកខ្វះអាហារល្ងាចហើយឲ្យពោឲ្យបានសុខសាន្តអត់មានន័យសោះមែនទេបើយើងគិតឲ្យដល់ទៅគឺការឲ្យពោនេះគ្រាន់តែជាការមួយធ្វើឲ្យចិត្តយើងបានសប្បាយរីករាយមួយរយៈមួយគ្រាតែប៉ុណ្ណោះតែបើយើងមិនចាប់អារម្មណ៍គឺយើងទុកឲ្យការឲ្យពោនេះជាការសំខាន់សម្រាប់ជីវិតដូច្នេះយើងមើលនៅក្នុងព្រះម្ដងយើងយល់នៅក្នុងលក្ខណៈនេះការឲ្យពោរបស់មនុស្សអ្នកមានឲ្យទៅអ្នកក្រហាក់ដូចជាគ្រាន់បើមែនទេបងប្អូនណាវាសមប៉ុន្តែដល់អ្នកក្រឲ្យពោដល់អ្នកមានតើវាយ៉ាងដូចម្ដេចហាក់ទៅដូចជាវាខុសឆ្គងមែនទេហើយអ្នកនោះក៏អត់បានចាប់អារម្មណ៍ក៏សប្បាយនៅក្នុងពោដែលអ្នកក្របានឲ្យនោះមកដល់ខ្លួននោះដែរបើយើងយកមកត្រេះទីពិចារណាអ្នកក្រគ្នាគ្មានពោទេអត់មានពោទេហើយឲ្យពោគឺចេះតែថាតាមពាក្យរបស់ខ្លួនដែលនឹកឃើញតែប៉ុណ្ណោះតែអ្នកមានអានឹងគេមានពោមែនគេអាចឲ្យគេអាចជួយទៅដល់អ្នកដទៃពោមានន័យថាសេចក្តីល្អសេចក្តីវិសេសវិសាលដែលអាចជួយទៅដល់អ្នកដទៃបានដូច្នេះហើយការដែលយើងយល់មិនដល់នេះហើយដែលយើងធ្វើឲ្យមានការមួយមានវិបត្តិនៅក្នុងដំណើរជីវិតដែលយើងមិនអាចចាប់បាននៅសេចក្តីដែលល្អវិសេសសម្រាប់ជីវិតឡើយគឺជីវិតយើងនៅក្នុងសភាពដែលមិនច្បាស់លាស់ហើយនេះយើងបានឮពាក្យខ្លះខ្លះហើយខ្ញុំនឹងអធិប្បាយពីពាក្យមានពោដែលព្រះទ្រង់មានព្រះបន្ទូលអស់អ្នកណាដែលរក្សាអស់ទាំងផ្លូវរបស់អញនោះមានពោហើយតើបងប្អូនមានពោយ៉ាងដូចម្ដេចមានពោបងប្អូនបានសប្បាយឃើញទេបងប្អូនបានរីករាយធូរស្បើយពីបន្ទុកបងប្អូនភ្លឺបងប្អូនដឹងបងប្អូនយល់ពាក្យថាមានពោនេះគឺជួយសម្រាប់ជីវិតយើងច្រើនគ្រប់ច្រកគ្រប់ផ្លូវគ្រប់ដង្ហើមដែលយើងដកចេញចូល
ជាពិសេសគឺជាកម្លាំងសុខភាពរបស់បងប្អូនបើព្រះអង្គរាប់យើងថាជាអ្នកមានពរគឺសំខាន់ណាស់ដូច្នេះបើសិនជាយើងគិតពិចារណាពីពាក្យមានពរនេះបើយើងយល់ច្បាស់គឺបងប្អូនប្រកាសជាពេញចិត្តហើយបងប្អូនស្រឡាញ់ព្រះស្រឡាញ់ដល់ព្រះបន្ទូលនៅពេលណាដែលយើងដឹងថាយើងជាអ្នកដែលមានពរពរគឺជាសេចក្តីដែលល្អល្អមកពីព្រះដែលកើតនៅក្នុងជីវិតយើងចំពោះអស់អ្នកដែលរក្សាអស់ទាំងផ្លូវរបស់ព្រះគឺកាន់តាមហើយធ្វើតាមឬព្រះបន្ទូលយកចិត្តទុកដាក់ប្រុងប្រយ័ត្នធ្វើតាមព្រះបន្ទូលព្រះពរនោះមិនមែនកើតមកនៅតែក្នុងគំនិតឬក៏គ្រាន់តែជាការដែលយើងប្រាថ្នាចង់បាននោះទេពោនេះគឺបានបញ្ជាក់នៅពីចលនាសកម្មភាពដែលបងប្អូនធ្វើនៅអ្វីដែលបងប្អូនលើកគឺធ្វើតាមការដែលធ្វើតាមព្រះបន្ទូលព្រះគឺមានជោគជ័យចឹងហើយបានព្រះអង្គម្ចាស់ទ្រង់មានព្រះបន្ទូលថាមានពោហើយគឺសំខាន់ណាស់សម្រាប់ជីវិតមនុស្សថ្ងៃនេះខ្ញុំសួរដល់បងប្អូនថាតើចង់មានពរនេះដែរឬទេខ្ញុំជឿថាបងប្អូនប្រកាសជាឆ្លើយថាចង់គ្រប់គ្នាប្រកាសជាចង់ដូច្នេះខ្ញុំគ្រាន់តែឲ្យយោបល់ថាកុំគ្រាន់តែចង់ត្រូវធ្វើទៅបានខ្ញុំជំរុញទឹកចិត្តឲ្យបងប្អូនបើចង់ហើយត្រូវធ្វើព្រោះចំណងជួយយើងមិនទាន់បានគ្រប់គ្រាន់បំពេញនៅចិត្តដែលយើងចង់នោះទេតែបើយើងធ្វើទៅបំពេញនៅចំណងនេះឲ្យបានពោពេញនៅក្នុងគម្ពីរទំនប់ដំកើងចំពូក128ខ1បាននិយាយថាមានពោហើយអស់អ្នកដែលកោតខ្លាចដល់ព្រះយេហូវ៉ាជាពួកអ្នកដែលដើរតាមផ្លូវរបស់ទ្រង់មានពោហើយអ្នកដែលកោតខ្លាចដល់ព្រះយេហូវ៉ាទី1ធំបំផុតការដែលបងប្អូនកោតខ្លាចព្រះតើយើងមានចិត្តកោតខ្លាចដល់ព្រះអង្គដែរឬទេតើខ្ញុំមានសេចក្តីកោតខ្លាចដល់ព្រះអង្គបើយើងមានសេចក្តីកោតខ្លាចគឺយើងជាអ្នកដែលដើរតាមផ្លូវរបស់ទ្រង់បងប្អូនយល់ពាក្យដើរតាមផ្លូវទេដើរតាមផ្លូវរបស់ទ្រង់មានន័យដូចម្ដេចគឺធ្វើតាមព្រះអត់មានធ្វើតាមគំនិតខ្លួនឯងអត់មានធ្វើតាមគំនិតមនុស្សអត់មានធ្វើតាមគំនិតអ្នកណាដែលគេឲ្យយោបល់អត់ទេគឺយើងដើរតាមផ្លូវព្រះដើរតាមព្រះដើរតាមព្រះបន្ទូលស្ដាប់ឲ្យធ្វើតាមព្រះបន្ទូលអាមែននោះហើយដែលជាអ្នកដើរតាមផ្លូវរបស់ទ្រង់ការដែលយើងប្រើគំនិតខ្លួនឯងថាដូចជាល្អប្រសើរពេលខ្លះមែនទេប៉ុន្តែវាប្រឆាំងវាទោសនឹងបហាតីរបស់ព្រះជួនកាលយើងអាចមានចំណុចទូចមួយដែលប្រសើរតែអាចចំណុចធំធ្វើឲ្យខូចខាតនៅក្នុងការដែលយើងមិនដើរតាមផ្លូវរបស់ព្រះដែលយើងដើរតាមគំនិតខ្លួនឯងចឹងហើយបានព្រះម្ចាស់
ថាអ្នកដែលមានពោគឺជាអ្នកដែលដើរតាមផ្លូវរបស់ព្រះអង្គធ្វើតាមព្រះអង្គជានិច្ចគ្រប់ពេលគ្រប់វេលាដាក់គំនិតខ្លួនចុះចំណេះដែលយើងមានអត់អាចទៅនឹងប្រកួតប្រជែងជាមួយនឹងព្រះបានទេបើព្រះអង្គម្ចាស់មានព្រះបន្ទូលថាចូលឲ្យអ្នកលះបង់សេចក្តីអាក្រក់គ្រប់យ៉ាងគឺយើងត្រូវតែរៀនលះបង់ការទាំងអស់នោះកុំឲ្យមានគំនិតគិតថាមិនអីទេទុកខ្លះទុកខ្លះមិនអីព្រះមិនឃើញទេព្រះមិនដឹងទេនោះហើយដែលយើងបំផ្លាញដែលយើងបំផ្លាញនៅពោព្រះដែលនឹងឲ្យមកដល់យើងយើងនឹងត្រូវបាត់នៅអ្វីដែលសំខាន់សម្រាប់ជីវិតរបស់យើងដែលពោះយើងប្រើគំនិតខ្លួនឯងប្រឆាំងជាមួយនឹងព្រះបន្ទូលព្រះព្រះអង្គឲ្យធ្វើយើងអត់ធ្វើទេបើព្រះអង្គមិនឲ្យធ្វើយើងតាំងនាំគ្នាធ្វើអានោះហើយដែលយើងអត់មានពោទេអាចឃើញមានកើតបានប៉ុន្តែនឹងត្រូវបាត់ពីព្រោះមិនមែនជាពោមកអំពីព្រះដូច្នោះការប្រើតាមគំនិតខ្លួនត្រូវតែលះបង់ចេញទោះបីជាយើងគិតថាខ្លួនឆ្លាតយ៉ាងណាក៏ដោយត្រូវតែដាក់មួយកន្លែងត្រូវតែយកផ្លូវព្រះមកធ្វើតាមអ្វីដែលព្រះបន្ទូលបានបើកសម្ដែងគឺជាការដែលយើងកោតខ្លាចស្ដាប់តាមតើបងប្អូនអាចធ្វើបានដែរឬទេខ្ញុំជឿថាបងប្អូនអាចនិយាយថាដូចជាពិបាកមែនទេដូចជាមិនសូវស្រួលបើយើងធ្វើតាមព្រះអង្គទាំងអស់អត់តាមគំនិតខ្លួនឯងដូចជាមិនស្រួលដូចជាមានអ្វីមួយដែលធ្វើឲ្យយើងទឹកចិត្តពេលខ្លះហាក់ដូចជាទឹកនៅក្នុងចិត្តរបស់ផងយើងនេះនៅក្នុងខកពី1បងប្អូនគិតថាដូចជាមិនសូវស្រួលហើយយើងនិយាយថាចង់បានពោពីព្រោះពោនេះធំណាស់បងប្អូនហើយមិនមែនលេងសើចក៏មិនមែនតិចតួចដែរដូច្នោះអ្វីដែលធំគឺបងប្អូនត្រូវតែពុះពីបងប្អូនត្រូវតែឆ្លងកាត់អាការពិបាកនេះបើយើងឆ្លងកាត់ការពិបាកនេះមិនបានទេគឺយើងមិនអាចទទួលពោពីព្រះបានឡើយពីព្រោះអ្វីដែលព្រះឲ្យគឺមិនមែនស្រួលសម្រាប់យើងទេពីព្រោះព្រះអង្គឲ្យចំណេះមកយើងបងប្អូនខ្លះសុំប្រាក់ឲ្យព្រះអង្គប្រទានប្រាក់ព្រះអង្គឲ្យប្រទានប្រាក់ឲ្យបងប្អូនទេព្រះអង្គប្រទានដល់ចំណេះបងប្អូនមានអាចធ្វើការដើម្បីឲ្យបានថវិកាចូលមកក្នុងផ្ទះរបស់ផងយើងពីព្រោះចំណេះដែលយើងមាននោះនៅពេលណាដែលយើងអត់យើងអាចធ្វើបានដោះស្រាយបានព្រះមានបំណងដូច្នោះឲ្យកូនព្រះអង្គម្ចាស់មិននៅលងងខ្លាចឲ្យកូនព្រះមានចំណេះចេះដឹងអាចទទួលខុសត្រូវដោះស្រាយខ្លួនឯងបានដោយយកចំណេះពីព្រះជាគោលសំខាន់ដូច្នេះនេះជាខកពីទូចមួយយើងថាដូចជាពិបាកដូចជាមិនសូវស្រួលចង់ងាករេចង់ងាករេពីគំនិតដែលគិតថាចង់បានពោពីព្រះគឺមានអ្វីមួយដែលធ្វើឲ្យយើងមានទំនាស់គម្ពីរមួយទៀតកាន់តែធ្ងន់បងប្អូនទំនប់ក្នុងកាន់ដដែលចំពោះ119ខ1និងខ2បាននិយាយថាមានពោហើយអស់អ្នកដែលផ្លូវប្រព្រឹត្តរបស់ខ្លួនបានគ្រប់លក្ខគឺជាអ្នកដែលដើរតាមក្រឹត្យវិន័យរបស់ព្រះយេហូវ៉ាមានពោហើយអស់អ្នករក្សាទុកនៅសេចក្តីបន្ទាល់របស់ផងរបស់ទ្រង់ជាអ្នកដែលស្វែងរកទ្រង់អស់ពីចិត្តបងប្អូនកាន់តែធ្ងន់មែនទេ
ដំបូងហាក់ដូចជាអាចទៅបានដល់តែលើកនេះកាន់តែថែមដូច្នេះបងប្អូននឹងមានការវឹកហាត់យ៉ាងច្រើនមានពោះហើយអស់អ្នកដែលផ្លូវប្រព្រឹត្តរបស់ខ្លួនបានគ្រប់លក្ខពិបាកអីបងប្អូនធ្វើបានគ្រប់លក្ខពិបាកអត់មែនទេយើងគ្រាន់តែធ្វើល្អវាពិបាកទៅហើយពិបាកនឹងអាចធ្វើការល្អជាងការអត់បានផងហើយព្រះបន្ទូលព្រះប្រាប់ថាឲ្យយើងផ្លូវដែលយើងប្រព្រឹត្តរបស់ខ្លួនបានគ្រប់លក្ខតើធ្វើយ៉ាងដូចម្តេចឲ្យបានគ្រប់លក្ខពីព្រោះយើងអត់មានសេចក្តីជំនឿទុកចិត្តដល់ព្រះអ្វីដែលបងប្អូនទុកចិត្តដល់ព្រះបងប្អូនអាចធ្វើបានមកពីយើងខ្វះសេចក្តីទុកចិត្តចំពោះព្រះអង្គពីព្រោះព្រះអង្គថាគ្មានអ្វីដែលព្រះធ្វើមិនកើតនោះគឺគ្មានសោះឡើយគឺយើងដាក់គំនិតខ្លួនឯងគឺយើងផ្ទុកគំនិតរបស់ផងយើងមិនអាចឲ្យឃើញសេចក្តីដែលព្រះអាចធ្វើបានចឹងហើយបានជានៅក្នុងបទគម្ពីរនេះបានប្រាប់ថាមានពោហើយអ្នកដែលផ្លូវប្រព្រឹត្តរបស់ខ្លួនបានគ្រប់លក្ខបងប្អូនធ្វើបានគ្រប់លក្ខគឺជាអ្នកដែលដើរតាមក្រឹត្យវិន័យរបស់ព្រះយេហូវ៉ាកាន់តែធ្ងន់ទៀតក្រឹត្យវិន័យរបស់ព្រះបងប្អូននិយាយថាគ្មានអ្នកណាធ្វើបានទេប្រកបមែនគ្មានអ្នកណាធ្វើបានប៉ុន្តែបើបងប្អូនមានព្រះបងប្អូនចុះចូលជាមួយព្រះព្រះនឹងជួយបងប្អូនធ្វើបានព្រះនឹងជួយឲ្យយើងធ្វើបានមានពោហើយអស់អ្នកដែលរក្សាទុកសេចក្តីបន្ទល់របស់ទ្រង់ជាអ្នកដែលស្វែងរកទ្រង់អស់ពីចិត្តធ្ងន់មែនទែនកុពីចុងក្រោយនេះគឺធ្វើឲ្យបងប្អូនធ្ងន់មែនទែនស្វែងរកទ្រង់អស់ពីចិត្តយើងថាគ្រប់គ្នាខ្ញុំស្រឡាញ់ទ្រង់អស់ពីចិត្តខ្ញុំធ្វើតាមទ្រង់អស់ពីចិត្តប៉ុន្តែអត់មានដូចពាក្យដែលយើងថានោះទេស្វែងរកទ្រង់អស់ពីចិត្តតើមានន័យយ៉ាងដូចម្តេចខ្ញុំអត់ដឹងមានន័យជម្រៅប៉ុណ្ណាទេប៉ុន្តែខ្ញុំដឹងពីលក្ខណៈប្រៀបធៀបដែលព្រះម្ចាស់ទ្រង់បានប្រៀបធៀបឲ្យយើងអាចមានការយល់ពីការដែលអស់ពីចិត្តព្រះអង្គថាបើអ្នកឯងដែលខំរកប្រាក់នោះខំប៉ុណ្ណាដែលបងប្អូនសប្តាហ៍ថ្ងៃដែលខំរកប្រាក់នោះខំប៉ុណ្ណាគឺប្រឹងអស់ពីចិត្តមែនទេប្រឹងអស់ពីសមត្ថភាពគឺបងប្អូនខំប្រឹងមែនទេគឺបងប្អូនខ្លះសុខចិត្តអត់ងងុយក្រោកតាំងពីយប់ដើម្បីធ្វើការងារឲ្យបានកម្រៃឲ្យបានប្រាក់ដូច្នេះការដែលរកប្រាក់បើបងប្អូនព្រះអង្គមានព្រះបន្ទូលថាការដែលយើងខំរកប្រាក់នៅដែលយើងខំប៉ុណ្ណានេះបើយើងខំស្វែងរកព្រះដូចអញ្ចឹងគឺបងប្អូននឹងបានជួបនឹងបានប្រទះប៉ុន្តែសប្តាហ៍នេះបងប្អូនខ្លះមិនទាន់បានប្រឹងដល់កម្រិតនេះផងជួបព្រះអង្គទៅហើយមែនទេយើងសប្តាហ៍នេះខំមិនទាន់ដល់កម្រិតអស់ពីចិត្តនេះយើងជួបព្រះអង្គហើយដូច្នេះបងប្អូនខំដល់កម្រិតនោះទៀតតើយើងនៅជិតព្រះអង្គប៉ុណ្ណាកាន់តែជិតមែនទែនកាន់តែជួបព្រះអង្គមែនទែនរាល់ថ្ងៃជាមួយនឹងព្រះអង្គចឹងហើយបានជាបងប្អូនខ្លះនិយាយថាខ្ញុំអត់ព្រះម្បានទេក្នុងមួយថ្ងៃខ្ញុំត្រូវតែមានឱកាសមានពេលជាមួយនឹងព្រះពីព្រោះបើខ្ញុំដាច់ពីព្រះអង្គខ្ញុំហាក់ដូចជាអត់មានអ្វីនៅក្នុងខ្លួនទាល់តែសោះហាក់ដូចជាទទេគឺជាសេចក្តីពិតនៅពេលដែលបងប្អូនមានពរពីព្រះគឺបងប្អូនស្រឡាញ់ព្រះបងប្អូនរកព្រះគ្រប់ខ្យល់ដែលបងប្អូនដកចេញចូលនឹកឃើញតែព្រះអង្គជាទី1សម្រាប់ជីវិតបងប្អូនផ្ដាច់ញាចិត្តពុះពៀតាមផ្លូវព្រះតាមព្រះបន្ទូលតាមក្រឹតវិន័យហើយរកព្រះអង្គអស់ពីចិត្ត
រោគព្រះអស់ពីចិត្តគឺការដែលបងប្អូនឈ្នះនៅអំណាចនៃសេចក្តីឆោបបោកសេចក្តីឆោបបោកតាមយើងគ្រប់គ្រាគ្រប់ពាក្យនីតិក្នុងការដែលយើងស្វែងរកព្រះតែបើបងប្អូនខំអស់ពីចិត្តសេចក្តីឆោបបោកនេះនឹងត្រូវបរាជ័យបងប្អូននឹងឈ្នះពីភាពល្មមល្មមពីភាពធម្មតាធម្មតាជាមួយព្រះមានពោនេះគឺសំខាន់បងប្អូនគិតថាមានពោនេះសំខាន់សម្រាប់ជីវិតខ្ញុំខ្ញុំត្រូវតែជួបជាមួយនឹងព្រះបន្ទូលគោរពហើយធ្វើតាមព្រះបន្ទូលព្រះពុះពីជានិច្ចត្រូវមានពេលសម្រាប់ព្រះដើម្បីជួយនៅក្នុងជីវិតដែលយើងរស់នៅក្នុងលោកីយ៍នេះបានរឹងប៉ឹងនៅក្នុងសេចក្តីជំនឿនៅក្នុងគម្ពីរលូកាជំពូក11ខ27និង28ពេលនោះព្រះយេស៊ូវកំពុងតែមានព្រះបន្ទូលទៅដល់ហ្វូងមនុស្សពេលដែលព្រះម្ចាស់មានព្រះបន្ទូលស្រាប់តែមានស្រីម្នាក់ស្រែកឡើងថាមានពោហើយផ្ទៃណាដែលបានរក្សាលោកហើយដោះណាដែលលោកបានបាបតែព្រះយេស៊ូវតបថាសុខថាដូចនេះវិញមានពោហើយអស់អ្នកដែលស្ដាប់ព្រះបន្ទូលហើយកាន់តាបងប្អូនមើលពាក្យព្រះបងអត់អោយពោបងប្អូនទេណាមានពោអ្នកដែលស្ដាប់ព្រះបន្ទូលហើយកាន់តាធម្មបងប្អូនហើយបងប្អូនដែលស្ដាប់ព្រះបន្ទូលហើយបងប្អូនធ្វើតាមបងប្អូនគោរពបងប្អូនកោតខ្លាចបងប្អូនលើកតម្កើងព្រះបន្ទូលព្រះបងប្អូនមានពោកណាព្រះហៅបងប្អូនថាជាអ្នកមានពោយ៉ាងដូចម្តេចគឺបងប្អូនមានជ័យជំនះនៅក្នុងជីវិតសេចក្តីទុកព្រួយនឹងត្រូវបរាជ័យពីជីវិតបងប្អូនបងប្អូនមានសេចក្តីរីករាយច្រើនជាងពីការដែលបងប្អូនទុកព្រួយជីវិតដែលមានពោគឺជាជីវិតដែលមានអំណរនៅក្នុងព្រះបន្ទូលព្រះពីព្រោះក្នុងព្រះបន្ទូលបាននិយាយថាបើកណាយើងស្ដាប់ព្រះបន្ទូលហើយយើងប្រព្រឹត្តតាមជំនឿយើងបានរស់បងប្អូនឃើញខកពីទំនាក់ទំនងជាមួយគ្នាទេកណាបងប្អូនមានមួយចំណែកកណាបងប្អូនរៀនព្រះបន្ទូលព្រះជួយឲ្យបងប្អូនអាចយល់កាន់តែច្បាស់ដូច្នេះបងប្អូនឮព្រះបន្ទូលស្ដាប់ព្រះបន្ទូលហើយកាន់តាមព្រះបន្ទូលបងប្អូនប្រព្រឹត្តតាមព្រះបន្ទូលព្រះជំនឿបងប្អូនបានរស់ជំនឿរស់យ៉ាងដូចម្តេចគឺមានប្រយោជន៍នៅក្នុងជីវិតផ្ទាល់ខ្លួនហើយនឹងជួយទៅដល់អ្នកដទៃថែមទៀតអត់មែនតែចំពោះខ្លួនឯងទេបងប្អូនចាស់អ្នកដសូរដល់កូនអ្នកដសូរដល់ចៅអ្នកដសូរដល់អ្នកជិតខាងអ្នកដសូរដល់អ្នកដទៃអ្នកដសូរដល់មិត្តភ័ក្តិដែលមិនទាន់ស្គាល់ព្រះពីព្រោះអ្វីពីព្រោះជំនឿបងប្អូនបានរស់បងប្អូនអត់មានខ្មាស់អៀនទៀតទេជំនឿស្លាប់ទេដែលខ្មាស់អៀនបើកណាប់ជំនឿបងប្អូនរស់ហើយគឺលែងខ្មាស់អៀនហើយពីព្រោះបងប្អូនដឹងថាអ្វីដែលបងប្អូននិយាយនៅក្នុងព្រះបន្ទូលព្រះជាជំនួយក្នុងសេចក្តីងងឹតឲ្យបានឃើញយល់ដល់ពន្លឺនៃព្រះបងប្អូនត្រូវពុះពៀត្រូវបដិញ្ញារាល់ថ្ងៃបើមិនអញ្ចឹងទេសេចក្តីឆោបោកសេចក្តីល្បួងនឹងអូសទាញយើងដើម្បីកុំឲ្យយើងមានពោពីព្រះបងប្អូនហើយជឿព្រះអត់មានពោយ៉ាងដូចម្តេចគឺបងប្អូនវង្វេងនៅក្នុងលោកីយ៍នេះបងប្អូននៅក្នុងសេចក្តីងងឹតដដែលអត់បានរួចពីភាពងងឹត
ដែលធ្វើឲ្យយើងយល់ខុសពីព្រះជួនកាលធ្វើឲ្យបងប្អូនអាចខឹងជាមួយនឹងព្រះធ្វើបងប្អូនបានមើលងាយនៅក្នុងព្រះបន្ទូលនៃព្រះជាទុះធ្ងន់បើកាលណាយើងនៅក្នុងសេចក្តីងងឹតដែលយើងជឿព្រះហើយនៅក្នុងសេចក្តីងងឹតបងប្អូននឹងមានទុះសំខាន់ណាស់សម្រាប់ជីវិតបើយើងដឹងថាយើងជាអ្នកមានពរគឺបងប្អូនប្រកាសជារីករាយនៅក្នុងចិត្តបងប្អូនសប្បាយនៅក្នុងដំណើរជីវិតដែលមានព្រះមានពរគឺមានប្រយោជន៍ដល់ល្អសម្រាប់ដល់អស់អ្នកដែលជឿហើយធ្វើតាមអ្នកនោះគឺជាពន្លឺដែលនឹងដាក់លើជើងចង្គៀងបងប្អូនត្រូវចាំអ្នកជឿព្រះមិនមែនយកពន្លឺទៅគ្របខាងនោះទេឬក៏ដាក់នៅក្រោមតុនោះទេគឺជាអ្នកដែលយកពន្លឺដាក់លើជើងចង្គៀងមានន័យថានឹងភ្លឺទៅដល់អ្នកដតីអ្នកដតីឃើញបងប្អូនគេនឹងយល់ថាព្រះគង់ជាមួយនឹងបងប្អូនព្រះដឹកនាំជីវិតបងប្អូនព្រះការពារជីវិតបងប្អូនព្រះនៅជាមួយបងប្អូនគេនឹងឃើញពីព្រោះបងប្អូនជាពន្លឺបងប្អូនលែងជាងងឹតទៀតហើយនេះហើយដែលជាលក្ខណៈដែលសំខាន់នៅក្នុងការដែលយើងមានពរពីព្រះបងប្អូនមានពិបាកប្រាប់គេថាខ្ញុំមានពន្លឺព្រះខ្ញុំមានព្រះគង់ជាមួយមិនពិបាកនិយាយទេគេនឹងឃើញគេនឹងដឹងដោយសារអាកប្បកិរិយារបស់បងប្អូនដោយសារពាក្យសម្ដីរបស់បងប្អូនដោយសារការប្រព្រឹត្តរបស់បងប្អូនដែលបងប្អូនធ្វើតាមព្រះបន្ទូលព្រះដូច្នេះព្រះអង្គម្ចាស់ទ្រង់សព្វប្រហាតៃឲ្យបងប្អូនទាំងអស់គ្នាមានពរពីព្រះកុំឲ្យសប្បាយនឹងពាក្យដែលគេឲ្យពរចូលមានពរពីព្រះនោះអ្នកនឹងមានប្រយោជន៍ដល់ធំសម្រាប់ដល់ព្រលឹងមនុស្សសូមព្រះអង្គម្ចាស់ប្រទានពរ